បានតែសម្រាមទៅណាអូវាស្ងាត់វិញថ្ងៃថ្ងៃដូចកងទប់មកមកបងណាទៅមុំអានេះវាដាក់ទៅកាកមុំការសើការអញយំនេះនេះបាត់ធម្មជាតិនេះធម្មជាតិនេះតែថាកងបតូថ្មឲ្យចង់ធម្មជាតិជាមួយទៅស្រស់ស្រស់ស្រស់ក៏មានតែយើងឆោតវិញណារបស់ធម្មជាតិអញ្ចឹងអត់សូវនេះប៉ុន្មានទេចាក់ដល់របស់ផ្សារទេដល់ពេលបើប៉ះម៉ាត់ទៅអូឆ្ងាញ់ណាស់នេះអង្គថាឆ្នាំឡោះនេះឯងក៏មិនឆាន់ខ្ញុំចាប់អត់ឆាន់មកយកនេះមកយកថតយកទៅហុលអូចាំឲ្យបងថតទៅហុលអូហ្នឹងបងអ្នកបងញោមមើលនេះអានេះបើនោះសឹមរៀបវិញប៉ុណ្ណេះ10រៀលហ៎ញោមមែនទេណាអាបាយមកកញ្ចប់អំបិលអំបិលជូរស្អី7ជំនុំនេះឆ្ងាញ់ណាស់ទេពួកត្រួយពេលបងអូនញោមភ្លែអស់លីងពេលទេលោកគៀកនោះមកព្រៃហូបចេះអីអានេះឆ្ងាញ់ហើយញោមណានេះស្អីបានញោមត្រួយណាគុយទាវឆៃបាននេះក៏ឆ្ងាញ់ទេញោមសបាយប៉ុណ្ណេះមើលងាយឡូវនេះបាយព្រៃម៉ាននេះគុយទាវបាយព្រៃម៉ានគេយកចាក់កាត់មកក៏ដាក់ស្រាសខ្លះកែវមកខ្លះថងមកគេគិតហេតុរ៉េទៅវិញទៅអឺមិនបានគុណអើយទៅបានស្អីបើលឹងលឹមចឹងអត់មានភ្លៀងផងវាអត់នៅញោមមានតិនមកនេះទីមកមកថ្ងៃនោះផ្អើលនោះសាលោកលោកបើអាធ្រុំទេបើអាធ្រុំទៅក៏ផ្អើលមកពីមកមែនទៅពីអញ្ចឹងណាញោមមកចាំថ្ងៃអត់ថាកណាមកអត់ចាំថ្ងៃអត់ទីតិនទេញោមទឹកទឹកណាមានទឹកមកប៉ុណាទឹកមានទឹកបើកអន្តចាប់ដើមមកអន្តទៅទៀតចាប់ដើមទៅចាប់ដើមជាមួយញោមញោមកង់ម៉ូតូទឹកញោមខាងញោមតំណាងណាណាអត់មាននៅមុខទៀតមាននោះទេអូនេះមកទៅក្រមទៀតក្រមអូនេះញោមមកថាភ្លៀងមកមែនតែនមកសំណាញ់ទៅទៅមិនមែនថាមកងារសត្វទេប៉ុន្តែគ្រប់ហើយមែនដល់ល្បីណាស់មិនល្បីហើយនោះក៏លុបបើកទឹកមកមួយឆាតអូដឹកតង់បេទៅវិញញោមអូយអាខ្លះថាថាអូញោមអើយមកទៅបាបសត្វច្បាច់កគ្នាយកគប់នេះមិនស្បែកកមិនត្រូវចូលត្រីមិនស្បែកកចាំពោញាតញោមនៅក្នុងព្រៃសង់សហគមន៍រកវ័នបន្តចាប់ដើមមកជាមួយញោមញោមរួចតទៀតសុំបានកងទៅថាដល់មកថតជាជការគឺព្យាបរដ្ឋញោមញាតគាត់មកបងត្រីហើយតាមអូនេះគឺត្រីច្រើនណាស់ញោមអូនេះផ្លែទំពាំងបាយជូរព្រៃកំពុងតែក្តឹបញោមនេះអ
ពងក្តឹបនេះអូស្អាតតែនសំប្រងអឺស្មាទីទៅគឺវីដេអូថ្មអត់កាត់ទេញោមយើងអូតូតែម្ដងណាហើយថតយ៉ាងណាគឺអញ្ចឹងព្រឹត្តិការណ៍យ៉ាងណាគឺអញ្ចឹងអត់មាន vlog អត់មានអីទេគឺជារូបភាពជាវីដេអូជាឯកសារនៃសកម្មភាពប្រជាពលរដ្ឋមកអាស្រ័យផលនៅក្នុងព្រៃយើងទៅហើយក៏មិនមានអ្នកគ្រប់ពិនិត្យវីដេអូឬក៏អត្ថបទអីដែរគឺជា YouTube ស្មារតីផ្ទាល់ពីញោមមកឃើញថាទី1បើមិនអសិលធម៌បើថាមិនជេរមិនប្រតិចមិនអីវីដេអូហ្នឹងទី2គឺមិនខុសក្រមសិលធម៌ថារូបហ្នឹងមិនអាហាភាសមិនស្អីសំរុំគឺថាប៉ុះហើយទី3គឺវីដេអូហ្នឹងគឺបំរើជាផលប្រយោជន៍រួមដល់សាធារណជនគឺស្មារប៉ុះចូលហើយញាតិញាតិហើយមួយទៀតគឺវីដេអូហ្នឹងគឺតទៅនឹងកម្មវិធីកម្មវិធីប្រេឈើកម្មវិធីស្ទីបណូកម្មវិធីតស៊ូមតិកម្មវិធីសង្គមខ្មែរយើងកម្មវិធីបនកម្មវិធីប្របីនៃជាតិកម្មវិធីប្រេឈើនៅតាមសហគមន៍នីមួយៗអញ្ចឹងទៅគឺថ្មអស់ហើយមួយទៀតគឺមុខរបររបស់ប្រជាពលរដ្ឋតាមភូមិតាមឃុំជនបទហើយអញ្ចឹងគឺថ្មអស់ចូលហើយមួយទៀតគឺរឿងសង្គមនយោបាយបអញ្ញោមក៏បានឃើញបានសពបានគ្រប់ហ្នឹងញោមយើងមិនបញ្ចេញបញ្ចូលអីប្រមាណទេគឺយើងវីដេអូហ្នឹងគឺយើងប៉ោះស្រស់ស្រស់ប៉ោះទាំងអស់ទាំងអស់តែម្ដងបអញ្ញោមញាតបានឃើញពីសកម្មភាពពីទិដ្ឋភាពនេះគឺប្រជាពលរដ្ឋនេះគឺទៅវិញខ្លះជុំដើមឯងគឺធំអមហ្នឹងដើមអូនឹងវាលយំអើយលោកគ្រូចង់ដើរផ្លូវទឹកមិនច្បាច់ត្រុសត្រាយទេវាស្រាប់អូសដារៀនចឹងទៀតដាក់រៀនបងត្រីទៀតនេះបានកពូលបងមែនយកម្ដុំនេះអូបានចឹងតំណងទៅណាបងជំនៀតនេះដាក់សម្រាប់បងវិញចង់បងនេះតំណងញោមនៅអូនេះបើពួកគាត់មកបងណា
ទាំងបេទាំងបេត្រីទៅវិញឥឡូវស្កប់ទឹកបន្តិចមើលមកមើលគេដាក់ទៅនោះទៅខាងនឹងបងត្រីក៏បងទីទៀតចោះទៀតចោះស្ដេចលោកបងវិលត្រពោញោម